តកែយ៉ាក់គួរឲ្យខ្លាចប្រវៃមួយម៉ែតធំជាងគេនៅលើពិភពលោកកំពុងសម្ញែងខ្លួនផ្អើលអស់អ្នកលេង Facebook តាំងពីការធំដឹងក្តីមកមនុស្សជាច្រើនមិនដែលឃើញសត្វតកែដ៏ធំសម្បើមបែបនេះឡើយដែលនេះជាលើកដំបូងបំផុតសម្រាប់មនុស្សនៅលើពិភពលោកដែលបានឃើញបន្ទាប់ពីមានគណនីមួយបានបង្ហោះវីដេអូពីសត្វតកែដ៏ធំមួយនេះចុះទៅកាន់បណ្ដាញសង្គម Facebook បានចុះផ្សាយកាលពីថ្ងៃទី14ខែកញ្ញាឆ្នាំ2020កន្លងទៅថាឃ្លីបវីដេអូតកែយ៉ាក់នេះត្រូវបានផ្សព្វផ្សាយដោយអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ម្នាក់ជាបុរសជនជាតិឥណ្ឌូនេស៊ីដោយបុរសម្នាក់នោះបានព្យាយាមថតសត្វតកែនោះដោយផ្ទាល់និងចាប់វាសង្កត់ដើម្បីវាស់ប្រវែងវាឲ្យបានច្បាស់លាស់ដែលប្រវែងជាក់ស្ដែងនៃតកែមួយក្បាលនោះគឺមានប្រវែង1ម៉ែត្រដែលជាប្រវែងមួយដែលវែងជាងគេនៅលើពិភពលោកសម្រាប់មនុស្សដែលស្អប់ឬខ្លាចសត្វល្មូនប្រភេទនេះ ប្រហែលជារូបភាពមួយគួរឲ្យខ្លាចព្រឺសម្បល់និងរន្ធត់បំផុតបន្ទាប់ពីក្រឡេកមើលវាមួយភ្លែតតាមរយៈវីដេអូនៅក្នុងបណ្ដាញសង្គមនោះតែយ៉ាងណាវាក៏ជាឃ្លីបវីដេអូមួយដែលបង្ហាញឲ្យឃើញពីសត្វតកែយក្សដ៏កម្រមួយក្បាលនៅលើពិភពលោកហើយគេក៏មិនដឹងច្បាស់ថាសត្វតកែយក្សមួយក្បាលនោះមានអាយុប្រមាណឆ្នាំឡើយនេះគឺជាសត្វតកែដ៏ធំជាងគេនៅលើពិភពលោក